Bonjour. Bonjour chers amis. Bonjour chers étudiants. Bonjour à toutes et à tous. Bienvenue dans cette nouvelle vidéo dans laquelle je vais vous expliquer la forme passive. Comment on peut utiliser la forme passive et comment on peut construire la phrase. បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូនេះខ្ញុំនឹងបង្ហាញអំពីទម្រង់ passive ហើយខ្ញុំនឹងបង្ហាញអំពីសំណងប្រយោគផ្សេងៗដូច្នេះសូមអ្នកទាំងអស់គ្នាទស្សនាជាមួយខ្ញុំរហូតដល់ទីបញ្ចប់បាទ OK សូមអ្នកទាំងអស់គ្នាពិនិត្យមើលឃ្លានេះ Lucas Fournier obtient le premier prix de piano សូមណា Lucas Fournier គឺជាឈ្មោះរបស់គេ obtient គឺមកពីកិរិយាសព្ទ obtenir មានថាទទួលបានអ្វីមួយ le premier prix de piano មានថាពានរង្វាន់ណា piano លើកទី1ឬក៏ដំបូងគេបំផុតអញ្ចឹងទម្រង់នេះវាស្ថិតនៅក្នុងអីគេទាំងនេះវាជាការ présent OK សូមមកឃ្លាទី2 Le premier prix de piano est obtenu par Lucas Fournier តោះនេះឃ្លាទី1និងឃ្លាទី2ដូចគ្នាឬក៏ខុសគ្នាយើងមើលមកផ្លែទៅគឺខុសគ្នាប៉ុន្តែន័យវាមិនមែនតែគឺតែមួយទេអ្នកទាំងអស់នេះសូមមើល Le premier prix de piano Le premier prix de piano est obtenu obtient par Lucas Fournier ជាងសូមអ្នកទាំងនេះពិនិត្យមើលកន្លែងនេះគឺយើងមានកិរិយាសព្ទ être អូខេប្របែកនៅក្នុងកាលបច្ចុប្បន្ន obtenir ជា participe passé participe passé មានន័យថាអតីតកាលរបស់កិរិយាសព្ទ obtenir អ្នកទាំងនេះជាង obtient នេះ obtient ទៅជា obtenu នេះ obtient ហ្នឹងគឺមកពីកិរិយាសព្ទ obtenir ណា obtenir ចាំមានថាពានរង្វាន់ទី1ពានរង្វាន់ piano ទី1ហ្នឹងត្រូវទទួលបានដោយ Lucas Fournier ដោយលោក Lucas Fournier ចឹងមកអញ្ចឹងទម្រង់ទី1គឺជាទម្រង់ active active ហើយទី2គឺ la forme passive អូខេអញ្ចឹងសរុបមកអាពីរនេះគឺ clear ហ្នឹងគឺតែមួយតែទម្រង់វាខុសគ្នាមួយ passive មួយ active clear ទី2 le président vient d'annoncer la décision គេថាប្រធានាធិបតីហ្នឹងទើបតែប្រកាសពីការសម្រេចចិត្តអីមួយមកចុះនៅពេលនេះ vient d'annoncer ទម្រង់របស់វាគឺគេ passé récent តោះនេះ passé récent ណាអូខេសូមមើលឃ្លាទី2 La décision vient d'être annoncée ការសម្រេចចិត្តនឹងត្រូវបានប្រកាសហើយអញ្ចឹងនៅពេលនេះវាគឺជាគេ passive passé récent ជាទម្រង់ passive passé récent ទៅនេះឃើញហ៎ vient d'annoncer នេះទម្រង់វាគឺ passé récent ដល់ពេល vient d'être annoncé ទម្រង់វានេះគឺ passé récent ដូចគ្នាប៉ុន្តែវាស្ថិតនៅក្នុងទម្រង់មួយទៀតគេហៅថា passive ទម្រង់ passive អូខេអញ្ចឹងអាហ្នឹងគឺវាមួយផ្នែករបស់វាទៅមួយយ៉ាងមកបងប្អូននេះសូមមើលឃ្លាបន្ទាប់ Le public a applaudi chaleureusement le jeune homme. OK? Le public a applaudi chaleureusement le jeune homme. មានថាទស្សនិកជនហ្នឹងគឺបានទះដៃណាអបអរសាទរទះដៃយ៉ាងកក់ក្ដៅបរិះក្មេងម្នាក់ហ្នឹងឃ្លាបន្ទាប់ទៀតគឺ le jeune homme a été applaudi chaleureusement par le public ជាងតោះនេះសូមមើលទម្រង់នេះ
auxiliaire participe passé được chứ tùm rung này cứ tới chỉ passé composé nó tao nhé tùm rung nó cứ passé composé ok passé composé ok ở đây là cao nữa được chứ này với chữ tùm rung active ở đây chúng ta passé rồi bảo vệ cứ le jeune homme a été applaudi chaleureusement par le public ok clearបន្ទាប់ទៀត le président de l'académie de piano lui remettra son prix 1000 euros ok le président de l'académie de piano lui remettra son prix 1000 euros តើនេះសូមមើលទម្រង់កន្លែងនេះ remettra គឺជាគេទាំងនេះទម្រង់បែបនេះគឺ futur ហើយអូខេ futur simple ok số mức clearបន្ទាប់ son prix 1000 euros lui sera remis par le président de l'académie de piano ចឹងតោះនេះសូមមើលកន្លែងនេះ sera គឺមកពីគេស័ព្ទ être ចឹងយើងយក être ហ្នឹងបំបែកនៅក្នុងការ futur simple ហើយ remis នេះគឺជា participe passé ណាបងប្អូននេះអូខេចឹងរបស់ clear ទី1គឺជាគេហៅថា active clear ទី2គឺ passive សូមមើលបន្តទៀតណា nous sommes contents que le jury choisisse ce jeune homme អូខេមានថាពួកយើងសប្បាយរីករាយដែលគណៈកម្មការជ្រើសរើសបរិះម្នាក់នេះអូខេ ce jeune homme បរិះប៉ុន្តែមានវ័យក្មេងម្នាក់នេះអូខេចឹងទម្រង់នេះគឺជាទម្រង់ឲ្យគេទាំងអស់គ្នា subjonctif អូខេជា subjonctif អូខេ subjonctif présent ទៀត subjonctif présent នៅទាំងនេះវាមាន présent វាមាន passé ចឹងមកអញ្ចឹងទាំងអស់នេះបើសិនជាអត់ទាន់យល់ពីទម្រង់ subjonctif សូមព្យាយាមយល់ subjonctif ណាហើយដើម្បីយល់ clear នេះអញ្ចឹងយើងឃើញមាន que choisisse ទម្រង់នេះគឺ subjonctif ណាគេនិយាយស័ព្ទ choisir ចឹងវាជាទម្រង់ active ឥឡូវយើងមើល passive របស់វា nous sommes contents que ce jeune homme soit choisi par le jury យើងឃើញទេ soit choisi ខុសគ្នាណា soit សំឡេងសសំឡេង choisi អូខេចឹងនេះគឺវាស្ថិតនៅក្នុងមកទម្រង់ទៀតហើយមកកាលទៀតហើយណា mode subjonctif វាជា mode មិនមែនជាកាលទេណាមិនមែនជាតង់ទេឥឡូវយើងមើលបន្តទៀត le pont était construit ស្ពានហ្នឹងត្រូវបានសាងសង់អូខេចឹងអានេះគេហៅថា imparfait ណាបងប្អូនទម្រង់វា imparfait ដោយសារតែខ្ញុំសរសេរអត់អស់គឺខ្ញុំខាងក្រោមនេះខ្ញុំអត់ប្រៀបធៀប clear active និង passive ទេគឺខ្ញុំសរសេរជាទម្រង់ passive យកតែម្ដងអូខេ le pont va être construit ចឹងអានេះជាអីគេ future prose អូខេដូច្នេះតោះនេះសូមចំណាំថានៅក្នុង clear passive ដែលខាតត្រូវតែមានកិរិយាសព្ទ être នៅក្នុងនោះណាតោះនេះណាដែលយើងហៅថា to be នៅក្នុងភាសាអង់គ្លេសអញ្ចឹងយើងឃើញហ៎ être សូមមើលតទៀត être យើងឃើញហ៎ être ហើយយើងមើលតទៀត sera être អូខេហើយយើងមើលតទៀត soit être បន្តទៀត être គឺក៏ être ដែរណា imparfait va être យើងឃើញទេជា être អូខេអញ្ចឹងមែនតើបងប្អូននេះទម្រង់ passive បើសិនជាយើងសិក្សាលម្អិតគឺយើងប្រើវានៅក្នុងន័យច្រើនណាឧទាហរណ៍ថាយើងមិនចង់ផ្ដោតសំខាន់ទៅលើប្រធានទេឧទាហរណ៍ថាចោលលួចម៉ូតូណាចោលលួចម៉ូតូអញ្ចឹងនៅពេលយើងធ្វើជាទម្រង់ passive ជាភាសាយើងសរសេរព័ត៌មានថាម៉ូតូត្រូវបានលួចអីចឹងទៅគេមិនដែលថាចោលលួចម៉ូតូទេបងប្អូនទេអញ្ចឹងយើងឃើញទេនៅពេលនេះគេអត់ចង់ផ្ដោតសំខាន់ទៅលើប្រធានទេពីព្រោះគេដឹងហើយគេដឹងថានរណាគេលួចធម្មតាតែលួចគឺចោលហើយអញ្ចឹងហើយវាមានច្រើនទៀតណាបងប្អូនទេប៉ុន្តែអានេះគឺជា clear សាមញ្ញ
ដែលខ្ញុំគិតថាអ្នកទាំងនេះអាចមើល clear ហ្នឹងទៅអាចមើលតម្រងណាជាពិសេសគឺតម្រងកាលណាយើងយល់តម្រងគឺយើងអាចសរសេរ clear បានហើយបាទអញ្ចឹងអរគុណទាំងអស់គ្នាដែលបានទស្សនាហើយយើងជួបគ្នាវីដេអូក្រោយៗទៀតណាដែលខ្ញុំនឹងចែករំលែកចំណេះដឹងភាសាបារាំងវេយ្យាករណ៍ពាក្យឬក៏ផ្សេងទៀតណាដែលតាក់ទងទៅនឹងភាសានេះបាទអញ្ចឹងអរគុណហើយជួបគ្នាវីដេអូក្រោយៗ